នេះមានរស័យជុំមួយចង់យកមកបង្ហាញប្រាប់អ្នកទាំងអស់គ្នាបាទរស័យជុំនេះគឺកដាញ់ស្អាតមែនតើហើយចំណុចពិសេសរបស់រស័យជុំមានច្រើនណាស់រស័យជុំនេះមានទាំងកូននុកមានទាំងអីនៅក្នុងនេះច្រើនមែនតើថ្ងៃថ្ងៃនេះមានរស័យជុំមួយចង់យកមកបង្ហាញប្រាប់អ្នកទាំងអស់គ្នាបាទរស័យជុំនេះគឺកដាញ់ស្អាតមែនតើហើយចំណុចពិសេសរបស់រស័យជុំមានច្រើនណាស់រស័យជុំនេះមានទាំងកូននុកមានទាំងអីនៅក្នុងនេះច្រើនមែនតើ